នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកការនីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរៀនពីរបៀបដើរដោយជំនឿព្រះកម្ពីលូកាជំពូក5ខ5តែខ្ញុំនឹងទម្លាក់អួនតាមពាក្យរបស់លោកគ្រូ ប្រកំពីលូកាចំពោះ5ខ5ព្រៃមន្តស្ដាប់ចិត្តទីមេត្រីគ្មានអ្វីដែលមួរមកបំផុតជាងពីលពនពងធ្វើអ្វីមួយដែលអ្នកដឹងថាជារឿងខ្ជះខ្ជាយពេលវេលានិងកំពុងឡើយមែនទេសាក់សុនអ្នកនេសាទដែលចំណាយពេលច្រើនម៉ោងទម្លាក់អួនទៅក្នុងទឹករីក៏ដាក់នុយទៅល្អបំផុតនៅកន្លែងដែលគេគិតថាមានត្រីដោះសម្បើមប៉ុន្តែចុងក្រោយក៏បានស្ទនដ្ឋានថានៅទីនេះគ្មានត្រីទេគឺគ្មានត្រីសោះឡើយ ដូចនេះការណនះម្នាក់និយាយថាសាម្ដងទៀតមើលគាត់អាចនិយាយថាសាដល់ខ្លួនឯងចោវាខ្ជិះខ្ជៃពេលណាស់តទៅហើយនៅជំនវិញនេះគ្មានត្រីមួយក្បាលទេនេះក៏ជាអ្វីដែលបានកើតឡើងជាមួយព្រះយេស៊ូនិងពួកសិស្សរបស់ទ្រង់ផងដែរពួកគេបាននេសាទពេញមួយយប់តែគ្មានចាប់បានត្រីមួយក្បាលសោះសូមចាំថាពួកគេមិនមែនជាអ្នកទេសចរដែលមកស្ទុះត្រីឬបងសំណាញនោះទេពួកគេជាអ្នកនេសាទអាជីពដែលបានកើតនៅក្នុងភូមិមួយកន្លែងនៅក្បែរបឹង ពួកគេបាននេសាទត្រី5ឬ6ថ្ងៃក្នុងមួយសប្តាហ៍ពួកគេដឹងយ៉ាងច្បាស់ពីកន្លែងនេសាទត្រីដ៏ល្អបំផុតនៅលើបឹងកាលីលេដូច្នេះនៅពេលដែលព្រះយេស៊ូវសូមឲ្យពួកគេចេញទូកទៅកន្លែងទឹកជ្រៅរੂយទម្លាក់អួនពួកគេអាចមានអារម្មណ៍ប្រទាញប្រទុងថាតើយើងគួរត្រូវធ្វើតាមទ្រង់ជាការគោះសំឬក៏បដិសេធមិនធ្វើតាមត្បិតបើតាមបទពិសោធន៍នឹងចំណេះដឹងរបស់យើងប្រាប់យើងច្បាស់ថាវាគឺជាការខ្ជាខ្ឈីពីវេលានឹងកំឡុងទេ ឬយើងខំប្រឹងមកយប់ហើយវាគ្មានបានអអ្វីសោះចំនួនរបស់ពួកគេត្រូវប្រជុំនឹងភាពមិនអាចទៅរួចមួយមានតែព្រះជាម្ចាស់ប៉ុណ្ណោះទើបធ្វើឲ្យការនេះកើតឡើងបានរឿងធម្មជាតិនិងរឿងអធិធម្មជាតិតែញាប៉ាសទង្គិចគ្នាព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់លោកពេត្រូបានតបថាលោកគ្រូយើងខ្ញុំអស់អួនពេញមកយប់ហើយចាប់មិនបានត្រីសោះតែខ្ញុំនឹងតម្លែអួនតាមពាក្យរបស់លោកគ្រូក្នុងព្រះគម្ពីរលូកាជំពូក5ខ5 តើអ្នកយល់ថាពេលនោះពេទ្រុសគិតថានេះប្រហែលជាត្រីធំហើយឬតើអ្នកណានឹងដឹងទៅប្រហែលมันបែបនោះទេប៉ុន្តែអ្វីដែលគាត់បាននិយាយនោះជួយឲ្យយើងយល់ពីគំនិតរបស់គាត់គាត់បានចាប់ដើមដោយប្រើពាក្យថាលោកគ្រូពាក្យនេះត្រូវបានប្រើសម្រាប់មົນត្រីហើយពាក្យនេះក៏សំដៅទៅលើបុគ្គលម្នាក់ដែលរับ rog បន្ទុកនឹងការទទួលខុសត្រូវជាថ្នាក់ដឹកនាំម្នាក់ដែរប្រាំមួយដងលោកលូកាប្រាប់អំពីរបៀបដែលមនុស្សហៅព្រះយេស៊ូវថាលោកគ្រូ លោកពេជ្រនិយាយប្រសាទថាលោកគ្រូយើងខ្ញុំបានអោួនពេញមួយយប់ហើយតែយើងនៅតម្លាក់អូនម្ដងទៀតតាមពាក្យរបស់លោកគ្រូបាទអ្វីគ្រប់យ៉ាងបានភ្ជាប់នឹងពាក្យមួយគឺតែប៉ុន្តែឬទោះជាយ៉ាងណាជាពាក្យមួយនេះគាត់បានប្ដូរ180ដេកភាពមិនអាចទៅរួចត្រូវបានជំនួសដោយសក្តានុពលនៃជំនឿភាពគ្មានសមតំនង បងកើតបានជាការរំពឹងទុកអំពីរឿងហេតុអាទិធម្មជាតិគឺជារឿងហេតុដែលអស្ចារនឹងកើតឡើងស្ថានភាពដែលលោកពេទ្រុសនិងពួកសិស្សបានប្រជុំនោះມັນតើណាឆ្ងាយឡើយនោះក៏ជាស្ថានភាពដែលអ្នកនឹងត្រូវប្រជុំផងដែរបើអ្នកមិនតនជួបកលៈទេសៈអាចនិយាយថាគ្មានសង្ឃឹមទេប៉ុន្តែព្រះបន្ទូព្រះចែងថាព្រះយេស៊ូគ្រីស្ទដែលនៅតែដដែលពីម្សិលមិញនៅថ្ងៃនេះនឹងជិរៀងរហូតជំនឿនិយាយថា ឬអាចធ្វើបានហើយភាពអសង្ឃឹមនៃយីថាខ្ញុំបានព្យាយាមគ្រប់យ៉ាងហើយលោកពេទ្រុសមានប្រសាសន៍ថាតែខ្ញុំនឹងទម្លាក់អួនតាមពាក្យរបស់លោកគ្រូនេះគឺជាពេលដែលចំណេះដឹងអំពីអវ័យដែលព្រះចាំជ��បានសន្យាអាចជួយឲ្យអ្នកជឿរឹតត្រង់នៅពេលដែលកលៈទេសៈពិធម្មជាតិហាក់ដូចនឹងងឹតអាប់អួរពាក្យថាតែប៉ុន្តែឬទោះជាយ៉ាងណាមានន័យថាអ្នកឈប់ប្រឈមនឹងភ្យោះទៀតហើយតែអ្នកបែរ180ដឺក្រេ ដោយសម្លឹងទៅស្ថានសួវិញចុះមានអ្វីកើតឡើងទៅនៅពេលដែលលោកពេត្រុសនិងមិត្តរបស់គាត់បានទៅលះអូននេះគឺជាអ្វីដែលកាន់គម្ពីលូកាបានចែងថាការគេបានធ្វើដូច្នេះគេក៏ចាប់បានត្រីយ៉ាងច្រើនសម្ភុខរហូតដល់អូនរបស់គេស្ទើរតែនឹងធ្លីដូច្នេះគេក៏បောက်ដៃហៅគូកនដែលនៅក្នុងទូកមួយទៀតឲ្យមកជួយគេក៏មកហើយចាប់ដាក់បានពេញទូកទាំងពីររហូតស្ទើរតែនឹងលិចក្នុងព្រះគម្ពីលូកាចំពុក5ខ6ដល់7 បាទព្រៃមនៈស្ដាប់ចិត្តទីស្រឡាញ់និយាយឲ្យត្រង់ទៅលោកគជាអវ័យដែលយើងគ្រប់គ្នាចိုးចិត្តថាបិទ្ធយើងចង់បានចម្លោយភ្លាមភ្លាមដែលលឺនឹងខ្ពស់ជាងអវ័យដែលយើងអាចទោះសូមឬសង្ឃឹមចង់បានប៉ុន្តែមានពេលខ្លះអ្នកត្រូវតែផ្លាស់ប្ដូរ180ដេក្រេទាំងមានចំណឿនិងបន្តដំណើរទៅមុខងើបមុខឡើងទាំងជឿថាប្រអងគ្រប់គ្រងលឺគ្រប់កលៈទេសៈសូមនឹងចាំឃ្លាតឲ្យថាទោះជាយ៉ាងណាខ្ញុំនឹងទុកចិត្តលឺត្រង់ សូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទានពរខគម្ពីរយ៉ូហានសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរលូកាជំពូក5ពីខ1ដល់ខ11ព្រះយមិតទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមកការា បើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org